ប៉ូលីសសេដ្ឋកិច្ចខេត្តចុះពីនិតកន្លែងតាំងដាក់លក់ម៉ូតូគ្មានពួនជាងដប់កន្លែងនៅក្រុងស្ទឹងត្រែងព័ត៌មាននេះលោកកៅហេងលីសូមធ្វើសេចក្តីរាយការណ៍ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក នេះព្រឹកថ្ងៃទី6ខែមករាឆ្នាំ2021កម្លាំងសមត្ថកិច្ចនគរបាលនៃការិយាល័យប្រឆាំងបទល្មើសសេដ្ឋកិច្ចខេត្តស្ទឹងត្រែងដោយរួមសហការជាមួយកម្លាំងអធិការនគរបាលក្រុងស្ទឹងត្រែងមានការដឹកនាំដោយលោកជាសុភ័ក្រប្រេចអញ្ញារងអមសាលាដំបងនៃខេត្តស្ទឹងត្រែងចុះត្រួតពិនិត្យនៅតាមទីតាំងរបស់អាជីវករដែលដាក់តាំងលក់ម៉ូតូទាំងមានពន្ធនិងគ្មានពន្ធក្នុងនោះបានរកឃើញម៉ូតូគ្មានពន្ធនៅតាមទីតាំងលក់ម៉ូតូនីមួយៗមានប្
ភូមិសាស្ត្រភូមិប្រែកសង្កាត់ស្ទឹងត្រែងត្រង់ស្ទឹងត្រែងសមត្ថកិច្ចបានឲ្យដឹងថាទីតាំងម៉ូតូលក់គ្មានពន្ធខាងលើនេះប៉ូលីសសេដ្ឋកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងធ្វើការចុះត្រួតពិនិត្យនៅតាមទីតាំងលក់ម៉ូតូនីមួយៗបានរកឃើញម៉ូតូគ្មានពន្ធចំនួន47គ្រឿងក្នុងចំណោម11កន្លែងក្នុងក្រុងស្ទឹងត្រែងសមត្ថកិច្ចបានបញ្ជាក់បន្ថែមថាកម្លាំងរបស់សមត្ថកិច្ចនៅកំពុងតែចុះអនុវត្តបន្តនីតិវិធីទៅតាមទីតាំងផ្សេងៗទៀតដែលមាននៅក្នុងខេត្តស្ទឹងត្រែងលក់ម៉ូតូគ្មានពន្ធនេះរីឯម៉ូតូដែលកម្លាំងសមត្ថកិច្ចនគរបាលប្រចាំបាត់ល្មើសសេដ្ឋកិច្ចខេត្តបានដកហូតនោះត្រូវបានធ្វើការដឹកជញ្ជូនតាមរថយន្តទៅរក្សាទុកនៅស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងដើម្បីចាត់ការបន្តតាមនីតិវិធីហាងហេងសុកលៀងយើងខ្ញុំមានទទួលកាត់កញ្ចក់ទ្វារបង្អួចតម្រូវតាមអគារគ្រប់ប្រភេទទទួលធ្វើសម្រាប់ផ្ទះអំពីដែកដបូលសង្កសីនិងធ្វើពីដានគ្រប់ប្រភេទតំណាក់តំណងអាស័យដ្ឋានផ្ទះលេខ278ភូមិក្រៅគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវសម្រាប់ព័ត៌មានបន្ថែមតំណាក់តំណងតាមរយៈទូរស័ព្ទលេខ015 619 236និង012 619 236